បាទលោកអ្នកនាងជាទីមេត្រីងាកមកព័ត៌មានអំពីរឿងតឡាការវិញម្ដងសាលាដំបងរាជធានីភ្នំពេញផ្ដន់ទោសក្មួយប្រុសលោកហ៊ុនសែនគឺលោកហ៊ុនជាឲ្យជាប់ពន្ធនាគារ18ខែពីបទគំរាមកំហែងថានឹងសម្លាប់និងធ្វើឲ្យខូចខាតដោយចេតនាលោកហ៊ុនជាជាមន្ត្រីប៉ូលីសពាក់ផ្កាយ3ដែលល្បីថាជាបងធំស្រុកខ្មែរត្រូវបានចាប់ខ្លួនជំវិញករណីប្រើប្រាស់អាវុធបាញ់បោះដោយសេរីជិត10គ្រាប់នៅឯខណ្ឌដូនពេញអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាជនណាក៏ដោយឲ្យតែធ្វើខុសច្បាប់ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដូចគ្នាប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមលោកសនជ័យទាមទារឲ្យមានការអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវចំពោះក្មួយប្រុសលោកហ៊ុនសែនរូបនេះកុំឲ្យជាប់គុកបានតែឈ្មោះបែបនេះពួកខ្ញុំយល់ថាមនុស្សដែលមានប្រវត្តិបាញ់បោះអញ្ចឹងហេតុអីបានជាត្រូវបានដំឡើងឋានៈបងស័ក្តិហើយអញ្ចឹងធ្វើយើងយល់ថារបៀបនៃការផ្ដល់តំណែងឬក៏ដំឡើងបងស័ក្តិឲ្យបុគ្គលម្នាក់ដែលមានបងស័ក្តិធំដុំហេតុពន្ធជាហ្នឹងម្ដងគេមានគេហៅថាអពុលបាននេះមិនមែនជាលើកទី1ទេដែលសាច់ញាតិរបស់លោកហ៊ុនសែនប្រព្រឹត្តអំពើខុសច្បាប់លោកហ៊ុនសែនក៏បានបញ្ជាទៅសមត្ថកិច្ចខេត្តតាកែវឲ្យចាប់ក្មួយប្រសាដែលជាមេបွန်លបែងជុលមន់ដែលត្រូវជាកូនប្រសារបស់លោកហ៊ុនសានដែលជាបងប្រុសរបស់លោកដែរលោកហ៊ុនសែនក៏បានបញ្ជាឲ្យសមត្ថកិច្ចបាញ់សម្លាប់ក្មួយប្រសានោះចោលតែម្ដងប្រសិនបើហ៊ានតដៃនឹងសមត្ថកិច្ចលោកហ៊ុនជាធ្លាប់ជាប់ពាក់ព័ន្ធទៅនឹងករណីល្មើសច្បាប់ជាច្រើនរួមមានការបាញ់បោះដោយសេរីក្នុងឆ្នាំ2000រហូតដល់2011និងករណីបង្កស្គោះថ្នាក់ចរាចរណ៍ដែលបើករត់នៅក្នុងឆ្នាំ2008បណ្ដាលឲ្យអ្នកបើកបរម៉ូតូម្នាក់ស្លាប់បាទលោកអ្នកនាងជាទីមេត្រីអ្នកបង្កើតច្បាប់របស់សហរដ្ឋអាមេរិកបដិញ្ញាថាពួកគេនឹងដាក់សំណើជាផ្លូវការមួយទៅសេតវិមានរបស់លោកប្រធានាធិបតី Donald Trump ដើម្បីជំរុញឲ្យលោកប្រធានាធិបតីរូបនេះបដូរគោលជំហររបស់ខ្លួនពីការផ្ដល់ជំនួយដល់កម្ពុជាហើយងាកមកដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចវិញបើសិនជារបបក្រុងភ្នំពេញនៅតែរឹងទទឹងមិនអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមបោះឆ្នោតជាតិនាខែកក្កដាខាងមុខនេះបាទសូមលោកនាងទស្សនាបទសម្ភាសន៍របស់លោកតាំងសារដាជាមួយនឹងលោក Alan Lovensol តំណាងរាស្ត្រមកពីខាងគណៈបកប្រជាធិបតេយ្យជុំវិញរឿងនេះដូចតទៅលោក Alan Lovensol រហូតមកទល់ពេលនេះតើសេចក្តីព្រាងច្បាប់លេខ2412ស្ដីពីការទទួលខុសត្រូវនឹងការវិនិយោគទុនរបស់ព្រឹទ្ធសភាអាមេរិកនឹងបានដំណើរការដល់ណាហើយបាទWell, that bill 2412, that's a Senate bill.បាទសេចក្តីព្រាងច្បាប់នោះកំពុងតែដំណើរការនៅក្នុងដៃប្រសិទ្ធិនៅឡើយទេចំណែកឯខាងរដ្ឋសភាវិញយើងមានសេចក្តីព្រាងច្បាប់ស្តៀងគ្នានេះដែរប្រធានគណៈកម្មាធិការកិច្ចការបរទេសលោក Ed Royce លោក Ted Yahoo និងលោក Steve Chabot និងតំណាងរាស្ត្រមួយចំនួនទៀតកំពុងតែដំណើរការលើសេចក្តីព្រាងច្បាប់នេះនៅពេលដែលសេចក្តីព្រាងច្បាប់នេះរៀបរៀងរួចរាល់ហើយយើងនឹងដំណើរការអនុម័តតែម្ដងពេលនោះយើងនឹងដំណើរការអនុម័តសេចក្តីព្រាងច្បាប់ចំនួន2គឺសេចក្តីព្រាងច្បាប់មួយនោះគឺយើងមិនទាន់បានឃើញរូបរាងជាក់លាក់ណឡើយទេក៏ប៉ុន្តែវាជាប្រភេទច្បាប់ដែលដាក់ទណ្ឌកម្មនឹងការអំពាវនាវឲ្យក្រសួងការបរទេសដាក់សម្ពាធលើរបបលោកហ៊ុនសែនហើយនៅមានសេចក្តីព្រាងច្បាប់មួយទៀតនោះគឺសេចក្តីព្រាងច្បាប់លេខ661ដែលខ្ញុំបានរៀបរៀងឡើងដើម្បីទាមទារឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាសេចក្តីព្រាងច្បាប់នេះបានរៀបចំរួចអស់ហើយចំណែកឯសេចក្តីព្រាងច្បាប់មួយទៀតរបស់លោក Ed Royce អំពីការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែននោះក៏នឹងបញ្ចប់នៅក្នុងពេលឆាប់ៗនេះដែរដូច្នេះរដ្ឋសភានឹងធ្វើការអនុម័តសេចក្តីព្រាងច្បាប់ទាំងពីរនេះតែម្ដងលោកមានប្រសាសន៍អំពីការដាក់ទណ្ឌកម្មដល់រដ្ឋាភិបាលកម្ពុជាតើទណ្ឌកម្មប្រភេទណាដែរបាទខ្ញុំនៅមិនទាន់ឃើញសេចក្តីព្រាងច្បាប់របស់លោក Ed Royce នៅឡើយទេក៏ប៉ុន្តែតាមខ្ញុំដឹងលោក Ed Royce ចង់ធ្វើច្បាប់នេះឲ្យមានឥទ្ធិពលខ្លាំងនៅក្នុងការដាក់ទណ្ឌកម្មរបស់លោកហ៊ុនសែនដូច្នេះយើងនឹងនៅចាំមើលនៅសប្តាហ៍ក្រោយនេះឯងរហូតមកដល់ពេលនេះគាត់នៅតែមិនទាន់បញ្ចេញច្បាប់នេះនៅឡើយទេចុះចំណែកសេចក្តីព្រាងច្បាប់របស់លោកលេខ661ស្តីពីលទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាវិញតើមានឥទ្ធិពលអ្វីខ្លះដែរបាទសេចក្តីព្រាងច្បាប់នេះនឹងមានឥទ្ធិពលនៅពេលដែលរបបលោកហ៊ុនសែនមិនអនុញ្ញាតឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ហើយនៅតែបន្តគាបសង្កត់លើគណៈបកប្រឆាំងហើយលុបបំបាត់គណៈបកប្រឆាំង
ពេលនោះឯងហើយដែលវានឹងជំរុញឲ្យច្បាប់នេះដាក់សម្ពាធខាងសេដ្ឋកិច្ចកាន់តែខ្លាំងដល់របបលោកហ៊ុនសែននោះដូច្នេះសេចក្តីព្រៀងច្បាប់របស់ខ្ញុំនិងសេចក្តីព្រៀងច្បាប់របស់លោក Ed Royce មានភាពស៊ីសង្វាក់គ្នានៅក្នុងន័យថាប្រសិនបើលោកហ៊ុនសែនមិនអនុញ្ញាតឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ហើយប្រឆាំងពីកិច្ចព្រមព្រៀងនយោបាយរបស់លោកដែលបានធ្វើឡើងជាមួយនឹងគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2013នោះដូច្នេះសេចក្តីព្រៀងច្បាប់នេះនឹងដាក់ទណ្ឌកម្មធ្ងន់ធ្ងរហើយខ្ញុំគាំទ្រឲ្យមានការដាក់ទណ្ឌកម្មបែបនេះបាទចាប់តាំងពីគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយមកតើក្រុមគណៈបក្សប្រឆាំងនិងក្រុមសង្គមស៊ីវិលបានធ្វើសកម្មភាពយុទ្ធសាស្ត្រនិងផែនការរបស់ខ្លួនគ្រប់គ្រាន់ដែរទេក្នុងការតតាំងជាមួយរបបលោកហ៊ុនសែននឹងបាទលោកហ៊ុនសែនកំពុងតែព្យាយាមរំខានដល់ការបោះឆ្នោតជាតិដែលមានរយៈពេលតែ2ខែទៀតតែប៉ុណ្ណោះគាត់បានរំលាយគណៈបក្សសង្គ្រោះជាតិចាប់មនុស្សរបស់គណៈបក្សនេះដាក់ពន្ធនាគារដូចជាចាប់លោកកឹមសុខាធ្វើទុកបុកម្នេញផ្នែកនយោបាយដល់លោកសំរងស៊ីហើយបណ្ដេញតំណាងរាស្ត្ររបស់គណៈបក្សនេះចេញពីរដ្ឋសភាថែមទៀតផងលោកហ៊ុនសែនត្រូវតែបញ្ឈប់សកម្មភាពទាំងអស់នេះមូលហេតុដែលយើងធ្វើច្បាប់ដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់របបក្រុងភ្នំពេញគឺដោយសារតែយើងមិនមានពេលច្រើនទៀតនោះទេដោយសារតែការបោះឆ្នោតជាតិកំពុងតែខិតជិតចូលមកដល់ណាស់ហើយប្រសិនបើយើងមិនធ្វើច្បាប់បែបនេះនោះទេវានឹងគ្មានការបោះឆ្នោតណាមួយដែលប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌កើតនោះទេស្របពេលដែលលោកហ៊ុនសែនមិនចង់ឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញហើយក្នុងពេលជាមួយគ្នានេះដែរគឺលោកហ៊ុនសែនចង់បានការបោះឆ្នោតមួយតាមបែបឯកបក្ស election yeah you know but recently is the US បាទកាលពីពេលថ្មីៗនេះរដ្ឋាភិបាលក្រុង Washington បានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធលើផលិតផលធ្វើដំណើររបស់កម្ពុជារហូតដល់ឆ្នាំ2020តើនេះគឺជាការលើកទឹកចិត្តឬជាការផ្ដល់រង្វាន់ដល់របបក្រុងភ្នំពេញដែរទេបាទអូអត់ទេអត់ទាល់តែសោះយើងបានកាត់ជំនួយជាច្រើនតាមរយៈកម្មវិធីជំនួយអភិវឌ្ឍន៍របស់អង្គការសហប្រជាជាតិនឹងជំនួយផ្សេងៗជាច្រើនទៀតតាមរយៈក្រសួងការបរទេសអាមេរិករួចទៅហើយនៅពេលនេះយើងនៅសល់តែជំនួយមនុស្សធម៌មួយប៉ុណ្ណោះនៅពេលនេះយើងនៅសល់តែជំនួយមនុស្សធម៌មួយចំនួនតែប៉ុណ្ណោះដូច្នេះយើងបានកាត់ជំនួយច្រើនណាស់ដល់កម្ពុជាក៏ប៉ុន្តែយើងក៏មិនចង់ឲ្យមានផលប៉ះទង្គិចដល់ប្រជាពលរដ្ឋកម្ពុជាទូទៅនោះដែរយើងគ្រាន់តែចង់ផ្ញើសារទៅលោកហ៊ុនសែនថាទីមួយគឺយើងកាត់ជំនួយដល់អ្នកឯងហើយជំហានទី2យើងនឹងអនុម័តសេចក្តីព្រៀងច្បាប់ជាបន្ទាន់មួយដើម្បីចាត់វិធានការដ៏ខ្លាំងក្លាមួយនៅក្នុងការកាត់ផ្តាច់ទំនាក់ទំនងសេដ្ឋកិច្ចជាមួយរបបក្រុងភ្នំពេញតែម្ដងបាទសារព័ត៌មាននិងសង្គមស៊ីវិលជាច្រើនកាលពីពេលថ្មីៗនេះនិយាយថាសហរដ្ឋអាមេរិកហាក់មានចំហបន្ធូរបន្ថយសម្ពាធរបស់ខ្លួនដល់កម្ពុជាទៅវិញបើទោះបីជាការបោះឆ្នោតជាតិកាន់តែខិតជិតចូលមកដល់ក៏ដោយហើយលោកហ៊ុនសែនក៏នៅមិនទាន់បង្ហាញភ្លើងខៀវឬសញ្ញាណាមួយក្នុងការអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិនឹងចូលរួមការបោះឆ្នោតនៅពេលខាងមុខនោះឡើយតើបញ្ហានេះលោកមានប្រតិកម្មយ៉ាងណាដែរបាទខ្ញុំគិតថាចំណុចខ្លះវាជាការពិតហើយខ្ញុំយល់ថាអាមេរិកកំពុងតែផ្ដោតការយកចិត្តទុកដាក់ទៅលើទំនាក់ទំនងពាណិជ្ជកម្មនិងសេដ្ឋកិច្ចជាមួយនឹងកម្ពុជាក៏ប៉ុន្តែអាមេរិកនៅមិនទាន់បានតតាំងឲ្យបានខ្លាំងក្លាជាមួយនឹងរបបលោកហ៊ុនសែនករណីរំលោភសិទ្ធិមនុស្សនិងការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌នោះនៅឡើយទេដូច្នេះខ្ញុំយល់ស្របថារដ្ឋាភិបាលអាមេរិកគួរតែមានវិធានការលើសពីនេះខ្ញុំយល់ថារដ្ឋាភិបាលលោក Donald Trump និងក្រសួងការបរទេសអាមេរិកត្រូវតែចាត់វិធានការទៅលើរបបលោកហ៊ុនសែនដែលកំពុងតែដើរខុសគន្លងប្រជាធិបតេយ្យដោយសារតែការទាត់ចោលគណៈបក្សសង្គ្រោះជាតិមិនឲ្យចូលរួមនៅក្នុងការបោះឆ្នោតនេះឯងខ្ញុំគិតថាលោកប្រធានាធិបតីត្រូវតែនិយាយអំពីបញ្ហានេះការលើកឡើងរបស់លោកត្រឹមត្រូវហើយពីព្រោះយើងមិនដែលឮអ្វីដែលចេញពីមាត់ប្រធានាធិបតី Donald Trump ករណីប្រទេសកម្ពុជានៅឡើយទេបាទក្រសួងការបរទេសសហរដ្ឋអាមេរិកបានផ្តល់ប្រព័ន្ធអនុគ្រោះពន្ធឬ GSP ខាងផ្នែកផលិតផលធ្វើដំណើរដល់កម្ពុជារហូតដល់ឆ្នាំ2020ខណៈដែលរដ្ឋសភាអាមេរិកកំពុងធ្វើច្បាប់ដើម្បីដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់កម្ពុជាទៅវិញតើហេតុអ្វីបានជាបញ្ហានេះមានលក្ខណៈផ្ទុយគ្នាដូច្នេះបាទទូនីតិរបស់រដ្ឋសភានិងប្រសិទ្ធិគឺត្រូវតែធ្វើការជំរុញឲ្យសត្តវិមានប្រធានាធិបតីផ្លាស់ប្តូរគោលនយោបាយរបស់ខ្លួនទៅលើប្រទេសកម្ពុជាហើយទាំងរដ្ឋសភានិងប្រសិទ្ធិនឹងគឺត្រូវតែប្រាប់ដល់ប្រធានាធិបតីអាមេរិកថាពួកយើងចង់ឲ្យមានការដាក់ទណ្ឌកម្មដ៏ធ្ងន់ធ្ងរមួយដល់របបលោកហ៊ុនសែនបញ្ហានេះគឺយើងត្រូវតែធ្វើឡើងទាំងពីរគណៈបកតែម្ដងអ្វីដែលខ្ញុំចង់បានគឺត្រូវតែដាក់ទណ្ឌកម្មដល់កម្ពុជាជាបន្ទាន់ហើយប្រសិនបើយើងរងចាំយូរពេករហូតដល់ផុតការបោះឆ្នោតជាតិនោះវានាំឲ្យបាត់បង់ឱកាសចុងក្រោយនៃលទ្ធិប្រជាធិបតេយ្យព្រោះអីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសប្តាហ៍ថ្ងៃកំពុងតែរងនឹងការបំផ្លាញបាត់ទៅហើយបាទលោក Alan Leventhal តើការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធដល់កម្ពុជានៅពេលនេះអាចជាការព្យាយាមធ្វើឲ្យមានតុល្យភាពអំណាចជាមួយនឹងប្រទេសចិនដែរទេបាទ
សភាសហរដ្ឋអាមេរិកត្រូវតែចាប់ផ្ដើមធ្វើសេចក្តីថ្លែងការណ៍របស់ខ្លួននៅពេលឥឡូវនេះជំហររដ្ឋាភិបាលរបស់យើងមិនបានតតាំងអ្វីជាដុំកំភួនជាមួយនឹងរបបក្រុងភ្នំពេញនោះទេជាងនេះទៅទៀតរដ្ឋាភិបាលរបស់លោក Donald Trump ក៏មិនបានដាក់ទណ្ឌកម្មអ្វីឲ្យពិតប្រាកដលើរបបលោកហ៊ុនសែននោះដែរនេះគឺជាការទទួលខុសត្រូវមួយរបស់សភាអាមេរិកទាំងមូលដែលត្រូវតែចាត់វិធានការជាបន្ទាន់ហើយបើមិនដូច្នេះទេគឺលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានឹងបាត់បង់ជាក់ជាមិនខានតើលោកដឹងថានៅពេលណាទើបមានវិធានការទាំងនេះពីសភាតំណាងរាស្ត្ររបស់អាមេរិកទាំងមូលដែរទេបាទខ្ញុំបានព្យាយាមគោះទ្វារប្រធានគណៈកម្មាធិការកិច្ចការបរទេសរបស់រដ្ឋសភានោះស្ទើរតែរាល់ថ្ងៃខ្ញុំបាននិយាយជាមួយពួកគាត់និងសមាជិកសភាជាន់ខ្ពស់ដទៃទៀតថាឲ្យប្រញាប់ប្រញាល់ចាត់វិធានការករណីកម្ពុជានេះខ្ញុំដឹងថាលោក Steve Chabot និងលោក Ted Yoho ចង់ធ្វើករណីនេះភ្លាមៗហើយខ្ញុំក៏ដឹងដែរថាបញ្ហានេះវាជាអតិភិបខ្ពស់សម្រាប់លោក Ed Royce ដែរក៏ប៉ុន្តែកិច្ចការរបស់ខ្ញុំគឺស្វែងរកការចាត់វិធានការដាក់ទណ្ឌកម្មដល់របបក្រុងភ្នំពេញជាបន្ទាន់តាមពិតទៅរដ្ឋសភាមានកិច្ចការច្រើនណាស់ដែលអាចនាំឲ្យក្រុមតំណាងរាស្ត្រទាំងនោះភ្លេចអំពីករណីវិបត្តិនៅកម្ពុជាដោយសារតែកម្ពុជាជាប្រទេសតូចដូច្នេះយើងត្រូវតែយកចិត្តទុកដាក់អំពីបញ្ហាកម្ពុជានៅពេលនេះតែម្ដងបើមិនអញ្ចឹងទេនោះយើងនឹងបាត់បង់ប្រជាធិបតេយ្យនៅកម្ពុជាមែនហើយយើងគ្មានសល់ពេលច្រើនទៀតទេនៅពេលនេះបាទជាចុងក្រោយតើលោកមានអ្វីផ្ដាំផ្ញើដល់ពលរដ្ឋខ្មែរទូទៅដែរទេបាទបាទខ្ញុំសូមអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទូទៅសូមនាំគ្នាទូរស័ព្ទទៅរកតំណាងរាស្ត្រប្រចាំរដ្ឋដែលពួកគាត់រស់នៅហើយត្រូវនិយាយថាដល់ពេលហើយដែលត្រូវនាំគ្នាដាក់សម្ពាធដល់កម្ពុជាហើយនាំគ្នាគាំទ្រសេចក្តីព្រៀងច្បាប់របស់ប្រសិទ្ធភាពនឹងរដ្ឋសភាពលរដ្ឋខ្មែរទាំងអស់ត្រូវតែនិយាយថាពួកគេគ្មានពេលដែលត្រូវត្រាប្រណីរបបលោកហ៊ុនសែនដែលប៉ុនប៉ងបំផ្លាញប្រជាធិបតេយ្យនិងបំផ្លាញដំណើរការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌នោះឡើយហើយប្រជាពលរដ្ឋខ្មែរនឹងគាត់ត្រូវតែប្រាប់ទៅតំណាងរបស់ពួកគាត់នឹងថាឲ្យសហរដ្ឋអាមេរិកត្រូវតែដាក់សម្ពាធជាបន្ទាន់ហើយបញ្ជាក់ប្រាប់តំណាងរាស្ត្រទាំងនោះថាកុំចាំយូរវិធានការនឹងត្រូវតែចាត់ការថ្ងៃនឹងភ្លាមបាទសូមអរគុណច្រើនលោក Alan Leventhal បាទសូមអរគុណច្រើនលោកតាំងសារ៉ាដាខ្ញុំសប្បាយរីករាយណាស់ដែលបានធ្វើបទសម្ភាសជាមួយលោកបាទលោកនាងទៅបានទស្សនាបទសម្ភាសរបស់លោកតាំងសារ៉ាដាជាមួយនឹងលោកតំណាងរាស្ត្រមកពីខាងគណៈបកប្រជាធិបតេយ្យគឺលោក Alan Leventhal ដែលលោកនិយាយអំពីសេចក្តីព្រៀងច្បាប់តកតងជាមួយនឹងការដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនដើម្បីឲ្យស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញបាទងាកមកព័ត៌មានពីខេត្តពោធិ៍សាត់ឯណោះប៉ូលីសខេត្តនេះបានឃាត់ខ្លួនបុគ្គលិកអង្គការមិនមែនរដ្ឋាភិបាលចំនួន17នាក់ជុំវិញករណីបង្កើតប៉ុស្តិ៍ត្រួតពិនិត្យខុសច្បាប់នៅទូទាំងខេត្តពោធិ៍សាត់នេះតែម្ដងកាសែតភ្នំពេញប៉ុស្តិ៍បានដកស្រង់ប្រសាសន៍របស់ប្រធានប៉ុស្តិ៍ប៉ូលីសស្រុកវាលវែងគឺលោកធៀងលេងឲ្យដឹងនៅថ្ងៃទី3ខែឧសភានេះថាជនទាំង17នាក់នេះត្រូវបានចាប់ខ្លួនកាលពីយប់ថ្ងៃទី1ខែឧសភាគឺជាបុគ្គលិកអង្គការការពារផ្នែកបរិស្ថាននិងសិទ្ធិមនុស្សនៅកម្ពុជាដែលបានចុះឈ្មោះត្រឹមត្រូវជាអង្គការស្របច្បាប់ប្រធានប៉ូលីសដដែលនេះបានអះអាងទៀតថាជនទាំង17នាក់នោះគឺបានដាក់វេនគ្នាយាមល្បាតតាមផ្លូវទាំងថ្ងៃទាំងយប់ដើម្បីជំរិតទារប្រាក់ពីប្រជាពលរដ្ឋពី $25ដុល្លារទៅដល់$50ដុល្លារដែលបានដឹកឈើបន្តិចបន្តួចសម្រាប់យកទៅសង់ផ្ទះលោកធៀងលេងបន្តថាជនសង្ស័យទាំងនេះស្លៀកពាក់ឯកសណ្ឋានរបស់អង្គការខ្លួនដោយធ្វើឲ្យពលរដ្ឋជឿជាក់ថាពួកគេគឺជាក្រុមត្រួតពិនិត្យស្របច្បាប់ប្រភពដដែលឲ្យដឹងទៀតថាសមត្ថកិច្ចស្រុកបានព្រមានក្រុមទាំងនេះកាលពីមុនបុណ្យចូលឆ្នាំថ្មីឲ្យបញ្ឈប់សកម្មភាពអនាធិបតេយ្យជំរិតទារប្រាក់ពីប្រជាពលរដ្ឋជនសង្ស័យទាំងនោះត្រូវបានបញ្ជូនទៅសាកសួរនៅស្នងការដ្ឋាននគរបាលស្រុកវាលវែងកាលពីល្ងាចថ្ងៃប្រហោះនេះមុននឹងបញ្ជូនទៅតុលាការខេត្តពោធិ៍សាត់ដើម្បីបន្តនីតិវិធីតាមផ្លូវច្បាប់បាទលោកនាងជាទីមេត្រីនៅឯខេត្តកំពតឯណោះតម្លៃម្រេចនៅទូទាំងខេត្តឬក៏ទូទាំងប្រទេសតែម្ដងបានធ្លាក់ថ្លៃយ៉ាងគំហុកមិនធ្លាប់មាននៅឆ្នាំនេះលើកលែងតែម្រេចកំពតមួយតែប៉ុណ្ណោះដែលអាចរក្សាតម្លៃបានម្រេចកំពតនៅអាចរក្សាតម្លៃបានទេដដែលគឺមានម្រេចសនោះតម្លៃ28ដុល្លារម្រេចក្រហម25ដុល្លារម្រេចខ្មៅ15ដុល្លារក្នុង1គីឡូក្រាមមូលហេតុដែលម្រេចកំពតមិនធ្លាក់ថ្លៃដោយម្រេចតំបន់ដតីគឺព្រោះតែម្រេចកំពតនឹងមានគុណភាពខ្ពស់និងត្រូវបានចុះបញ្ជីទទួលស្គាល់ជាតំណែងសម្គាល់ទីតាំងភូមិសាស្ត្រទាំងនៅទីផ្សារក្នុងស្រុកក៏ដូចជាទីផ្សារអន្តរជាតិជាពិសេសនៅទីផ្សារអឺរ៉ុបតែម្ដងទោះបីជាយ៉ាងណាក៏ដោយម្រេចកំពតក៏កំពុងតែប្រឈមទៅនឹងបញ្ហាមួយចំនួនដែរគឺការធ្លាក់ចុះទិន្នផលដែលមិនធ្លាប់មានបង្កឡើងដោយសារតែការប្រែប្រួលអាកាសធាតុនិងការយឺតយ៉ាវនៅក្នុងការបញ្ជាទិញពីក្រុមហ៊ុននានាប្រធានសមាគមលើកកម្ពស់អាមេរិកកម្ពុជាលោកងួនឡាយថ្លែងថាអាមេរិកកម្ពុជានៅឆ្នាំនេះអាចប្រមូលផលបានត្រឹមតែចន្លោះពី70ទៅ75តោនប៉ុណ្ណោះ
ធៀបទៅនឹងឆ្នាំមុនដែលប្រមូលបានប្រហែល100តោនលោកបញ្ជាក់ថាគិតមកដល់ដើមខែឧសភានេះម្រេចកម្ពុជាទើបតែប្រមូលផលបានប្រមាណ 20% តែប៉ុណ្ណោះឯងតម្លៃម្រេចកម្ពុជាក៏បានធ្លាក់ចុះខ្លាំងក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះគឺដោយសារតែម្រេចរបស់កម្ពុជាត្រូវពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើប្រទេសវៀតណាមក៏ប៉ុន្តែប្រទេសវៀតណាមនៅប្រមាណឆ្នាំចុងក្រោយនេះផលិតម្រេចនឹងបានលើសតម្រូវការហើយក៏បានកាត់បន្ថយការទិញម្រេចពីកម្ពុជាទន្ទឹមនឹងនេះបរិមាណម្រេចនៅលើទីផ្សារអន្តរជាតិមានការកើនឡើងដែលធ្វើឲ្យតម្លៃត្រូវធ្លាក់ចុះទៅវិញជាងពាក់កណ្ដាលជារឿងមិនធ្លាប់មាននៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះដែលម្រេចលើទីផ្សារអន្តរជាតិធ្លាប់មានតម្លៃជាមធ្យមពី7ទៅ8000ដុល្លារក្នុងមួយតោនប៉ុន្តែពេលនេះធ្លាក់មកនៅត្រឹម3000ដុល្លារក្នុងមួយតោនតែប៉ុណ្ណោះឯងអ្នកជំនាញខាងកសិកម្មអំពាវនាវឲ្យរដ្ឋចូលលូកដៃក្នុងអន្តរាគមន៍ជួយកសិកម្មនិងផលិតករអ្នកដែលផលិតម្រេចដើម្បីកុំឲ្យពួកគាត់នឹងបោះបង់ចោលការដាំដុះដំណាំឧស្សាហកម្មមួយនេះបាទលោកអ្នកនាងជាទីមេត្រីនៅឯខេត្តមណ្ឌលគិរីឯណោះសហគមន៍ភូមិឡៅកានៅក្នុងខេត្តនេះចំនួន5នាក់នៅរសៀលថ្ងៃទី3ខែឧសភាបានទៅដល់ការិយាល័យសមាគមអាត់ហុកខេត្តមណ្ឌលគិរីដើម្បីសុំអន្តរាគមន៍ករណីមានអ្នកមានអំណាចបានជួលកម្មករនិងប៉ូលីសនៅមូលដ្ឋានកាប់ទន្ទ្រានព្រៃយកដីធ្វើអាជីវកម្មអស់ជាច្រើនហិកតាអ្នកភូមិថាក្រុមកម្មករនិងប៉ូលីសនៅមូលដ្ឋានខ្លះបានសម្រុកកាប់ទន្ទ្រានព្រៃនៅចំណុចអូត្រាំពៅអស់10ហិកតាថ្មីទៀតនៅរយៈពេល3សប្តាហ៍ចុងក្រោយនេះសមាជិកសហគមន៍ភូមិឡៅលោកស្រីភ្លឹកភិរមបាទស្រីព្រឹកភិលុំសំទោសលោកស្រីភ្លឹកភិរមបានឲ្យដឹងនៅថ្ងៃទី3ខែឧសភានេះថាក្រុមកម្មការពី3ទៅ5នាក់នៅតែបន្តកាប់ទន្ទ្រានព្រៃនៅក្នុងភូមិឡៅកាបើទោះបីជាអ្នកភូមិបានចុះទៅរៀបរៀងច្រើនសារយ៉ាងហើយក្តីបាទលោកស្រីបញ្ជាក់ថាព្រៃឈើដែលឈ្មោះកំពុងតែកាប់ទន្ទ្រាននោះគឺជាប់ព្រំប្រទល់ព្រៃសហគមន៍ភូមិឡៅកាស្ថិតនៅក្នុងតំបន់ដែនជម្រកសត្វព្រៃភ្នំព្រិចដែលជនជាតិដើមភាគតិចថែរក្សាលោកស្រីសង្កត់ធ្ងន់ថាពួកគាត់ធ្លាប់បានប្តឹងរឿងនេះទៅមន្ត្រីបរិស្ថាននិងមន្ត្រីរដ្ឋបាលព្រៃឈើច្រើនលើកមកហើយក៏ប៉ុន្តែពួកគេបានរុញច្រានការទទួលខុសត្រូវរឿងនេះដាក់គ្នាទៅវិញទៅមកនៅគ្រាដែលសហគមន៍បានផ្តល់ព័ត៌មានឲ្យជួយទប់ស្កាត់បទល្មើសព្រៃឈើអាស៊ីសេរីបានព្យាយាមតាក់ទងប្រធានដែនជំរកសត្វព្រៃភ្នំព្រិចខេត្តមណ្ឌលគិរីគឺលោកហានសុខនដើម្បីសាកសួររឿងនេះដែរតែទូរស័ព្ទហៅចូលច្រើនដងពុំមានអ្នកទទួលចំណែកឯចៅសង្កាត់សុខុមលោកពៅសុផាតបានបដិសេធមិនផ្ដល់ប័ណ្ណសម្ភារដល់អាស៊ីសេរីទេនៅថ្ងៃទី3ខែឧសភាព្រោះលោកកំពុងជាប់រវល់តំបន់ការពារធម្មជាតិឡៅកាមានទំហំដីជាង 2,000 ហិកតាបានចុះបញ្ជីជាព្រៃសហគមន៍ដោយក្រសួងបរិស្ថានកាលពីឆ្នាំ2014អ្នកភូមិថាចាប់តាំងតែពីបង្កើតសហគមន៍មកពួកគេប្រមូលសំទោសពួកគេប្រឈមនឹងបញ្ហាជាច្រើនដូចជាទំនាស់ប្តឹងតវ៉ារវាងសហគមន៍និងឈ្មួញកាប់ទន្ទ្រានព្រៃលើសពីនេះទៅទៀតសហគមន៍បានប្តឹងក្រុមហ៊ុន Village Development តទៅទាំងនឹងការរំលោភឈូសឆាយព្រៃការពារជិត300ហិកតានិងកាប់បំផ្លាញដើមឈើផលិតជ័រទឹកសហគមន៍អស់រាប់ពាន់ដើមដែលចំនួននឹងគឺប្រៅអំពើហឹង្សារបស់បុគ្គលិកក្រុមហ៊ុននិងប៉ូលីសមូលដ្ឋានបានវាយមកលើសហគមន៍ដែលចោះល្បាតព្រៃឈើជាដើមគណៈបកភ្លើងទៀនដែលជាគណៈបកសំរងស៊ីនឹងប្រកាសធ្វើពហិការគឺមិនចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខនេះទេហើយគិតមកដល់ថ្ងៃទី3ខែឧសភានេះគណៈបកនយោបាយចំនួន2ហើយដែលបានប្រកាសជំហរមិនចូលរួមការបោះឆ្នោតជាតិនៅខាងមុខនោះគណៈបកទាំងពីរនោះគឺមានគណៈបកភ្លើងទៀននេះឯងនិងគណៈបកអំណាចខ្មែរសេចក្តីថ្លែងការណ៍របស់គណៈបកភ្លើងទៀនឲ្យដឹងថាគណៈបកនេះទាមទារឲ្យមានការដោះស្រាយវិបត្តិនយោបាយដើម្បីឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរពិតប្រាកដជាមុនសិនទើបគណៈបកនេះអាចចូលរួមការប្រកួតប្រជែងបានបើមិនដូច្នេះទេគណៈបកប្រឆាំងមួយនេះមិនចូលរួមការបោះឆ្នោតនោះជាដាច់ខាតចំណែកឯប្រធានគណៈបកអំណាចខ្មែរគឺលោកសួងសុភ័ណ្ឌបានបញ្ជាក់ពីមូលហេតុដែលគណៈបករបស់លោកមិនចូលរួមការប្រគល់បញ្ជាការបោះឆ្នោតជាតិខាងមុខនោះដែរគឺថាមកពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបមិនឯករាជ្យដែលនាំឲ្យការរៀបចំការបោះឆ្នោតជាតិនាខែកក្កដាខាងមុខនេះមិនអាចឆ្លុះបញ្ចាំងពីគោលនយោបាយពីគោលការណ៍យុត្តិធម៌ប្រជាធិបតេយ្យសេរីពហុបកត្រឹមត្រូវនិងយុត្តិធម៌នៅក្នុងការឆ្លុះបញ្ចាំងពីការគោរពឆន្ទៈប្រជាពលរដ្ឋម្ចាស់ឆ្នោតពិតប្រាកដបាននោះឡើយទោះជាយ៉ាងនេះក្តីប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកស៊ីកប៊ុនហុកធ្លាប់ប្រាប់អាស៊ីសេរីឲ្យដឹងនាពេលកន្លងមកនេះថាកោជបធ្វើការឯករាជ្យរបស់ខ្លួនហើយកោជបរៀបចំការបោះឆ្នោតគឺអនុវត្តតាមច្បាប់ដែលទើបតែធ្វើវិសោធនកម្មកែប្រែរួចថ្មីៗនេះ
លោកស៊ីកប៊ុនហុកអះអាងបន្ថែមទៀតថាកូចូបនៅតែរក្សាអភិជាក្រិតភាពរបស់ខ្លួននៅក្នុងការរៀបចំការបោះឆ្នោតនេះបើទោះជាយ៉ាងនេះក្តីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនឹងការបោះឆ្នោតនោះរងការរិះគន់និងថ្កោលទោសយ៉ាងខ្លាំងពីស្ថាប័នសិទ្ធិមនុស្សនិងសហគមន៍អន្តរជាតិក៏ព្រោះតែការកែប្រែច្បាប់នោះមានភាពរឹតត្បិតខ្លាំងទៅលើសិទ្ធិសេរីភាពនៅក្នុងជីវភាពនយោបាយរបស់គណៈបកប្រឆាំងដោយសារតែការធ្វើវិសោធនកម្មច្បាប់យ៉ាងប្រញាប់ប្រញាល់ដោយគណៈបកកាន់អំណាចតែម្នាក់ឯងនេះធ្វើឲ្យបកកាន់អំណាចអាចរំលាយគណៈបកសង្គ្រោះជាតិបានទាំងស្រុងនៅឯខែវិច្ឆិកាឆ្នាំ2017កន្លងទៅអ្នកនាំពាក្យកោជបលោកឌឹមសវណ្ណរំឲ្យប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនដឹងនៅថ្ងៃទី3ខែឧសភាថាមកដល់ពេលនេះមានគណៈបកនយោបាយចំនួន3បានចុះឈ្មោះបោះឆ្នោតនិងចុះបញ្ជីបេក្ខជនរួចរាល់អស់ហើយរីឯគណៈបកជាច្រើនទៀតបានយកបែបបទពីកោជបទៅត្រួតពិនិត្យសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នេះបានលោកនាងជាទីមេត្រីងាកមកព័ត៌មានអំពីសេរីភាពសារព័ត៌មានវិញនៅថ្ងៃទី3ខែឧសភានេះគឺជាទិវាសេរីភាពសារព័ត៌មានសកលលោកដែលធ្វើឡើងក្រោមប្រធានបទរក្សាតុល្យភាពអំណាចនៃប្រព័ន្ធផ្សព្វផ្សាយយុត្តិធម៌និងនីតិរដ្ឋនៅក្នុងឱកាសនៃទិវាសេរីភាពសារព័ត៌មានសកលលោកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនភ្លេចឡើយអំពាវនាវឲ្យអ្នកសារព័ត៌មានទាំងអស់ជៀសវាងឲ្យបាននូវការផ្សាយព័ត៌មានមិនពិតការក្លែងព័ត៌មានជាដើមក៏ប៉ុន្តែលោកហ៊ុនសែនមិនបានគូបញ្ជាក់ទេថាតើរបបរបស់លោកនឹងបង្កើតច្បាប់ស្ដីពីការប្រឆាំងនឹងព័ត៌មានក្លែងក្លាយនេះនៅពេលណាឲ្យពិតប្រាកដនៅឡើយទេលោកហ៊ុនសែនលើកឡើងថារបបរបស់លោកចង់បានប្រព័ន្ធផ្សព្វផ្សាយដែលមានធម៌ពលនិងប្រកបដោយគុណភាពយុត្តិធម៌និងការទទួលខុសត្រូវនៅក្នុងការផ្ដល់ព័ត៌មានពិតដែលជាកញ្ចក់ឆ្លុះបញ្ចាំងនូវភាពពិតជាក់ស្ដែងនៅក្នុងសង្គមព័ត៌មានអំពីការពិចារណាបង្កើតច្បាប់ប្រឆាំងទៅនឹងព័ត៌មានក្លែងក្លាយត្រូវបានរបបលោកហ៊ុនសែនបង្ហើបឲ្យដឹងនៅក្រៅជំនួបរវាងលោកហ៊ុនសែននិងនាយរដ្ឋមន្ត្រីវៀតណាមលោកងួនស៊ុនហ្វុកនៅឯខេត្តសៀមរាបកាលពីដើមខែមេសាកន្លងទៅនេះកាលនោះមន្ត្រីរបស់លោកហ៊ុនសែនអះអាងថាលោកងួនស៊ុនហ្វុកបានស្នើឲ្យមានការផ្លាស់ប្តូរព័ត៌មានរវាងប្រទេសទាំងពីរគឺកម្ពុជានិងវៀតណាមដើម្បីសហប្របត្តិការកុំឲ្យមានព័ត៌មានប្រឆាំងពីការពិតឬក៏ព័ត៌មានคล้ายๆដែលអាចបណ្ដាលឲ្យប្រទេសទាំងពីរអាចមានការយល់ច្រឡំខុសអំពីគ្នាទៅវិញទៅមកជំនួយការផ្ទាល់របស់លោកហ៊ុនសែនគឺលោកអៀងសុផល្លែតត្រូវបានកាសែតនៅភ្នំពេញប៉ុស្តិ៍ស្រង់សម្ដីនៅកាលពេលនោះថាលោកហ៊ុនសែនបានយល់ព្រមទៅនឹងសំណើរបស់លោកនាយករដ្ឋមន្ត្រីវៀតណាមនោះហើយមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាឯនោះវិញគឺលោកសុខអេសានថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី2ខែឧសភាថាគិតរហូតមកដល់ពេលនេះគណៈបកកាន់អំណាចរបស់លោកនៅមិនទាន់បានពិចារណាជាផ្លូវការលើសេចក្តីព្រៀងច្បាប់ស្តីពីការប្រឆាំងទៅនឹងព័ត៌មានคล้ายๆនេះនៅឡើយទេលោកថាការគិតគូរអំពីច្បាប់នេះនៅមិនទាន់ចេញជារូបរាងនៅឡើយនោះគឺដោយសារតែបច្ចុប្បន្ននេះកម្ពុជាកំពុងតែរៀបចំតាក់តែងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានដែលកំពុងតែដំណើរការតាមនីតិវិធីដែលមានស្រាប់យ៉ាងណាក៏ដោយលោកសុកអេសានមិនទាន់បានទាត់ចោលនៅឡើយអំពីលទ្ធភាពនៃការបង្កើតច្បាប់នេះប្រសិនបើមានសំណុំពរណាមួយពីថ្នាក់ដឹកនាំនៅក្នុងជួរគណៈបកកណ្ដាលអំណាចអ្នកវិភាគនយោបាយលោកបដិបត្តិមាសនេះមើលឃើញថាការបង្កើតច្បាប់ប្រឆាំងទៅនឹងព័ត៌មានคล้ายๆនេះច្រើនតែកើតមានឡើងនៅក្នុងប្រទេសដែលមានប្រព័ន្ធគ្រប់គ្រងឈានទៅរកប្រព័ន្ធផ្ដាច់ការនិយមក្នុងគោលដៅដើម្បីត្រួតពិនិត្យទៅលើសេរីភាពរបស់មនុស្សទូទៅទោះយ៉ាងដូចជាការនៅតាមបណ្ដាញប្រទេសបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ាននេះជាដើមរួមមានប្រទេសម៉ាឡេស៊ីហ្វីលីពីននិងវៀតណាមដែលមានការរឹតត្បិតខ្លាំងខាងសេរីភាពសារព័ត៌មាននេះលោកបដិបត្តិមាសនេះស្នើឲ្យរបបលោកហ៊ុនសែនពិចារណាឲ្យបានច្បាស់លាស់មុននឹងធ្វើការគិតគូរតាក់តែងច្បាប់ស្តីពីការប្រឆាំងនឹងព័ត៌មានคล้ายๆនេះជាពិសេសជុំវិញវិសាលភាពនៃនិយមន័យលើពាក្យព័ត៌មានคล้ายๆលោកថារបបលោកហ៊ុនសែនត្រូវមានសុឆន្ទៈមួយពិតប្រាកដនៅក្នុងការតាក់តែងច្បាប់នេះដើម្បីកុំឲ្យច្បាប់នេះបង្កើតឡើងមកហើយសម្រាប់គ្រាន់តែធ្វើជាឧបករណ៍នយោបាយដើម្បីរឹតបន្តឹងឬក៏រឹតត្បិតនៅសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរជារួមនោះការពីដើមឆ្នាំការសំទោសការពីឆ្នាំ2017កន្លងទៅនេះគឺអង្គការអ្នកកសែតគ្មានព្រំដែនឬក៏ហៅថា Reporters Without Borders បានហៅប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនរួមមានសារព័ត៌មាន The Fresh News ផងនោះថាជារោងចក្រផលិតផលថាជារោងចក្រផលិតព័ត៌មានคล้ายคล้ายបាទលោកនាងជាទីមេត្រីលោកនាងទៅបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមុនារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា